លើងក្រហមគេមិនអោយទៅទេបាទភ្លើងខៀវមិនគេអោយទៅគេអោយឈប់ចឹងហើយអាគេអោយឈប់ឈប់សិនហើយចាំនេះហ្នឹងណាបើតែឃើញអាខៀវទេប្រាប់អើណាហ្នឹងហើយហ្នឹងហើយស្ងបាយយកទៅពួយមកសិនបន្តិចមកអើចាំនេះអត់ស្អន់ទេខៀវអើអើតាចឹងនេះសិនហើយនេះមកនេះមកហ្នឹងមកហើយតអីយ៉ាអត់ទៅណាអូមានតែមានតែគុំគ្នាហើយអូមិនដែរបានមកហូបបាយតាមចាំលើកាក់អីតែចាំទៅអត់លើតប់ពណ៌ក្រហមទៅចាំយូរពេកអង្គុយហូបបាយពេកនឹងទៅយើងផកខៀវໄວមើលខ្ញុំចាំមួយអើខ្ញុំយូរពូអាមែនព្រះស្តុបណាហីអីគេយកគេតាគាត់តែឈប់សិនព្រោះអីនៅមុខនោះវាមានផ្លូវគេឆ្លងកាត់ចឹងបាទចាំសោះខ្ញុំចេះនេះខ្លួនខ្ញុំអីឲ្យឯងកុំចេះខ្ញុំណាទៅណាយើងគោរពច្បាប់ចរាចរណ៍ព្រោះអីប្រទេសយើងត្រូវមានច្បាប់មានអីទៅយើងធ្វើដំណើរអីមានសុវត្ថិភាពទាំងអស់គ្នាណាឲ្យឯងនិយាយច្រើនណាការមកដល់វាមិនស្អីវាឲ្យប៉ុណ្ណឹងមើលច្បាស់ថាចង់និយាយថាយើងវាចាស់ហើយវាមិនចេះអសរយើងត្រូវយើងអ្នកអត់ចេះយើងត្រូវតែគោរពតាមអ្នកគេណែនាំឲ្យចេះហើយយល់ទេខ្ញុំដឹងមុខខុសឬក៏ត្រូវឯណាក្បាលពូទេអាមើលជួយមើលអីទៅមើលអីអានឹងស្រែកទេអាហ្នឹងតាពីកុំអីអីពាក់មួកទៅពាក់មួកទៅហេហ៎ពាក់ដូចខ្ញុំជាអីទៅពាក់ចឹងនេះឯងឆ្លងហើយឯងទិញមួកមកពីណាមិនដឹងថាមួយណាក្បាលមួយណាកតុយហ្នឹងពាក់អានេះក្បាលនេះមួកហ្នឹងខ្ញុំទិញមកក្បាលបាទឯងទិញមកពីផ្ទះខ្លែកខោពីគេពាក់អញ្ចឹងមួកឥឡូវឯងហើយនៅតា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 អូយអើអីទេអើសញ្ញាក្រហមផ្លាក់លេខ30កូនក្មេង2នាក់កូនក្មេងដើរទៅណាចេះវិញនេះទៅណាអើយេសួរអញមិនដឹងអត់មានបណ្ណាគេមកតាមនឹងចេះសួរគេតិចហ่าយើងវាមិនចេះហ្នឹងលេខ30កូនវាដើរពីអ្នកអូខ្ញុំភ័យហ្នឹងនេះអូគេជិះកាត់ទៅគេថានៅមុខហ្នឹងមានមនុស្សក្មេង2នាក់មនុស្សក្មេង2នាក់2នាក់អាតិចតិចបុកកូនក្មេងអូគេជិះតិចតិចអា30អើ30ហ្នឹងអូកុំតួឯងអូគេឲ្យជិះកុំកោ3អា30តិចតិចឯងបងនេះឲ្យជួយមើលអាវោះឲ្យវោះជួយមើលយ៉ាត់លឺឲ្យអឺកុំឲ្យលឺ3លឺពីជិត10សាអើជប់ជប់ជប់អូអានេះលឺពណ៌ក្រហមវាដាក់អសទៀតថាម៉េចអើអញវាអត់ចេះអសអានឹងដឹងតែឈប់ហើយអាភ្លើងក្រហមនោះមានឡានភ្លើងឆេះអានេះអាយដែរមើលនៅកន្លែងទីក្រុងភ្នំពេញហ្នឹងអាភ្លើងក្រហមមានទេលើងក្រហមគេមិនអោយទៅទេបាទភ្លើងខៀវមិនគេអោយទៅគេអោយឈប់ចឹងហើយអាគេអោយឈប់ឈប់ឈប់ហើយឈប់សិនទៅមិនបានដោះសាហើយការពារសុវត្ថិភាពអីអីមិនក៏មិនក៏អាចទៅបាទអីអើយមិនអូខំមិនខំខំអូនេះអាយចាំនេះឲ្យទៅយកនេះសិនយកឲ្យទៅយកឆ្នាំងបាយដេលមកចាំយើងកុំអោយខោខ្ញុំហៀវដែរសិនសិនឲ្យខ្ញុំចាំមើលចាំពេលចេញភ្លើងខៀវ
ចេញភ្លើងគេប្រាប់ឪហ៎បាទបាទឲ្យទៅយកអាឆ្នាំងបាយកាទេមកជួយមកសិនបាទឪបាទឲ្យលើកទូរស័ព្ទខ្ញុំហ៎ចេះចឹងហើយចាំនៅនឹងណាបើតែឃើញអាខៀវទេប្រាប់ឪណាហ្នឹងហើយលើកឆ្នាំងបាយយកកាទេយកជួយមកសិនលឿនតិចមកឪអត់ចាញ់ទេអើយអត់ចាញ់ទេអត់ចាញ់ខៀវទៀតអូអើយយកមកច្រើនមែនហ៎ចាំតាជួយជួយអត់ចាញ់ចាញ់ខៀវទេអើយតាចាញ់នេះសិនអើយហ្នឹងមកហមតដែលហមតដែលហ្នឹងយូមែនកាវាចាញ់ខៀវអើយខ្លួនអូយមកហូបបាយសិនមកចាប់តែទៀតមកយកចង្កេះគេយកអីមកតើបាយសិនហើយអូយអត់យល់មកអើគេខ្ញុំឆ្ងល់នេះធ្វើគេមកពីចម្ងាយអីគេអត់ដូចយើងយើងមានបាយមានអីទៅគេអត់មកអត់បាយគេអញ្ចឹងឯងចប់អើអូខ្ញុំត្រៀមមកចឹងនេះធ្វើដំណើរគឺអស់ដាច់បាយដាច់ទឹកទេឆ្ងាញ់អើខ្ញុំឃ្លានអើមើលផងអូហូមដែរណាស់យើងមកបាញ់ហើយមកបាញ់ទៅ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 អូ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 អស្មានតែវាចេញខៀវឲ្យយើងជីទៅបងមែនទេអាហ្នឹងគ្រាន់តែយើងឲ្យយើងឈប់ម្ដងសិនពេលអស់ឡានយើងឆ្លងបានចឹងបាទអរគុណអ្នកគួយអ្ហាដឹងអីសោះកាន់តែអស្ចារ្យពីក្រុមហ៊ុន Fafa 787មិនចំណាយពេលយូរចូលរួមលេងហ្គេមឥឡូវនេះនឹងមានការប្រម៉ូសិនពិសេសជាច្រើនជម្រើសអតិថិជនថ្មីដាក់ប្រាក់ត្រឹមតែ10ដុល្លារថែម15ដុល្លារក្រុមហ៊ុននឹងមានភាពទទួលខុសត្រូវសុវត្ថិភាព 100% តែម្ដងសប្បាយសប្បាយឈ្នះជារៀងរាល់ថ្ងៃជាមួយនឹង website Fafa 787ជាពិសេសបងប្អូនទាំងគ្នាគឺមានលោកពេជ្រមន្តសិទ្ធិជាទូតឆន្ទៈផ្ទាល់ផងដែរកាស៊ីណូ Live ផ្ទាល់ដោយស្រីស្អាត60តែម្ដងអូហូយកាន់តែអេបងប្អូនទាំងគ្នាអញ្ចឹងសេវាកម្មអតិថិជនបម្រើអតិថិជន24ម៉ោងតែម្ដងបងប្អូនមិនភ័យទេអញ្ចឹងអ្វីកាន់តែពិសេសបងប្អូនទាំងគ្នាគឺ website Fafa 787គឺចុះឈ្មោះឥឡូវនេះនឹងមានការទទួលបាន 150% ភ្លាមភ្លាមតែម្ដងរកការយើងដាក់ប្រាក់3ដុល្លារឡើងទៅនៅចាំតែអីទៀតអ្នកទាំងគ្នាចុចចូល Telegram ខាងក្រោមឥឡូវនេះ